ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានិងអ្នកស្រីស៊ូបិចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់សហរដ្ឋអាមេរិកនិងកូរ៉េខាងជើងចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយប្រតិកម្មរបស់ប្រជាពលរដ្ឋកូរ៉េខាងត្បូងជំវិញជំនួបកម្ពុជារវាងលោកត្រាំនិងលោកគីមមេដឹកនាំពិភពលោកមានសុតិធិនិយមចំពោះលទ្ធផលនៃកិច្ចប្រជុំរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងទីប្រឹក្សាសេដ្ឋកិច្ចកម្ពុជាប្រចាំសេតវិមានមានអាការៈកាំងបេះដូងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថ្លែងថាយើងនឹងលុបបំបាត់អាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រោយពីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយក្នុងសន្និសីទកំពូលសហភាពអាស៊ានអំពីសិទ្ធិមនុស្សរិះគន់ខ្លាំងខ្លាំងចំពោះការបង្ខំឲ្យម្ចាស់ឆ្នោតទៅបោះឆ្នោតនៅខែកក្កដាចំពោះការរិះគន់នេះលោកហងពុទ្ធាអ្នកនាំពាក្យរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឆ្លើយតបថាខ្ញុំគិតថាគាត់កំពុងតែព្យាយាមលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជាហើយណាពីព្រោះថាការទៅឬមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋណាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសជ្រើសរើសបុគ្គលិកបោះឆ្នោតជិត140,000នាក់សម្រាប់ការបោះឆ្នោតខែកក្កដាខាងមុខនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះនិងសេចក្តីរាយការណ៍ផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដានិងអ្នកស្រីស៊ូពេជ្រចិន្តាចាសសូមអញ្ជើញលោកសុភាដាមុនអរគុណម៉ូរីវ៉ាន់នៅក្នុងកិច្ចព្រមព្រៀងមួយដែលបានចុះហត្ថលេខានៅថ្ងៃអង្គារនេះនៅក្នុងប្រទេសសិង្ហបុរីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ជាក់ឡើងវិញនូវការបដិញ្ញាដ៏មឹងម៉ាត់និងមិនងាករេដើម្បីសម្រេចឲ្យបាននូវឧបទ្វីបកូរ៉េមួយដែលគ្មានអាវុធនុយក្លេអ៊ែរចំណែកឯប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump វិញបានបដិញ្ញាផ្ដល់នូវការធានាផ្នែកសន្តិសុខដល់ប្រទេសកូរ៉េខាងជើងកិច្ចព្រមព្រៀងនេះក៏បានអំពាវនាវផងដែរឲ្យប្រទេសទាំងពីរធ្វើការរួមគ្នាលើកិច្ចប្រឹងប្រែងមួយចំនួនដើម្បីកសាងសន្តិភាពជានិរន្តរ៍នៅលើឧបទ្វីបកូរ៉េដើម្បីបង្កើតទំនាក់ទំនងថ្មីមួយរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងនិងដើម្បីស្វែងរកសាកសពរបស់អ្នកទោសសង្គ្រាមនិងសាកសពយោធាដែលបានបាត់ខ្លួននៅក្នុងសមរភូមិភាគីទាំងពីរក៏បានឯកភាពគ្នាបន្តការចរចាជាបន្តទៀតផងដែរលោក Trump បានប្រាប់ VOA ថាយើងនឹងធ្វើឲ្យប្រទេសកូរ៉េខាងជើងគ្មានអាវុធនុយក្លេអ៊ែរលោកក៏បានបញ្ជាក់ផងដែរថាគ្មានភាគីណាមួយចេញអសារណវិទ្យនោះទេហើយកិច្ចព្រមព្រៀងដែលសម្រេចបាននៅថ្ងៃអង្គារនេះគឺជាលទ្ធផលនៃការចរចាជាច្រើនខែកន្លងមកលោក Trump បាននិយាយថាបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងអាចបញ្ចប់បានដោយកិច្ចព្រមព្រៀងគឺមិនមែនដោយសារការធ្វើសង្គ្រាមដែលធ្វើឲ្យជីវិតមនុស្សរាប់លានអ្នកស្លាប់បាត់បង់ជីវិតនោះទេចំពោះបញ្ហាសិទ្ធិមនុស្សវិញលោក Trump បាននិយាយថាជំនួបនៅថ្ងៃអង្គារនេះគឺផ្ដោតតិចតួចប៉ុណ្ណោះលើបញ្ហានេះប៉ុន្តែភាគីទាំងពីរនឹងពិភាក្សាពីបញ្ហានេះជាបន្តទៀតនៅពេលអនាគតនៅពេលដែលស៊ូអំពីអ្នកជាប់ឃុំនៅក្នុងជំរំគុកក្នុងប្រទេសកូរ៉េខាងជើងលោក Trump បានបញ្ជាក់ថាលោកបានជួយពួកគេដោយហេតុថារឿងរ៉ាវនានានឹងផ្លាស់ប្ដូរនៅក្នុងប្រទេសកូរ៉េខាងជើងលោក Trump ក៏បានថ្លែងអំណរគុណផងដែរដល់ប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងដែលជួយធ្វើឲ្យកិច្ចប្រជុំនៅថ្ងៃអង្គារនេះលេចចេញជារូបរាងឡើងពលរដ្ឋមួយចំនួនក្នុងទីក្រុងសេអ៊ូលនៅថ្ងៃអង្គារនេះបាននិយាយថាពួកគេសប្បាយរីករាយដែលបានឃើញលោកប្រធានាធិបតី Donald Trump និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un ជួបចរចាគ្នាជាជាងគម្រាមកំហែងសង្គ្រាមប្រជាកម្មដាក់គ្នាទៅវិញទៅមកលោកជីលោកលីជុនគុនអ្នកលក់ដូរម្នាក់នៅក្នុងទីក្រុងសេអ៊ូលបាននិយាយថាខ្ញុំមានក្តីរំភើបយ៉ាងខ្លាំងពីព្រោះថាការចរចានេះគឺជាដំណោះស្រាយបញ្ចប់ចំនួនការបែកបាក់គ្នារវាងកូរ៉េទាំងពីរអស់រយៈពេល70ឆ្នាំមកហើយកាលពីឆ្នាំមុនមេដឹកនាំទាំងពីរនេះបានរិះគន់ដាក់គ្នាទៅវិញទៅមកដោយលោក Trump បានហៅលោក Kim ថាអាលឥតរ៉ុកកែតហើយមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un បានហៅលោក Trump ថាជាប្រធានាធិបតីសហរដ្ឋអាមេរិកដែលជាប្រធានាធិបតីសហរដ្ឋអាមេរិកថាជាមនុស្សល្ងង់មេដឹកនាំទាំងពីរបានគម្រាមកំហែងប្រើប្រាស់អំណាចយោធាដាក់គ្នាទៅវិញទៅមកខណៈភាពតានតឹងបានកើនឡើងកាន់តែខ្លាំងជំវិញការបាញ់សាកល្បងសមត្ថភាពអាវុធនុយក្លេអ៊ែរនិងកាំជ្រួចមីស៊ីលប្លោងឆ្លងទ្វីបរបស់ប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែបន្ទាប់ពីកូរ៉េខាងជើងបានទទួលជោគជ័យពីការបាញ់សាកល្បងកាំជ្រួចមីស៊ីលដែលបានអះអាងថាអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរមានសមត្ថភាពបាញ់ដល់សហរដ្ឋអាមេរិកនោះរដ្ឋាភិបាលក្រុងភ្យុងយ៉ាងបានផ្ដោតសំខាន់លើបញ្ហាការទូតនិងបានផ្អាកសកម្មភាពបង្កហេតុនានានិងបានបង្ហាញពីឆន្ទៈចូលរួមចរចា
ធ្វើមិនឲ្យមាននុយក្លេអ៊ែរលោកត្រាំក៏បានធ្វើឲ្យប្រទេសជាសម្ព័ន្ធមិត្តនិងប្រទេសជាសត្រូវនានាភ្ញាក់ផ្អើលដោយលោកបានឆ្លើយយល់ព្រមជួបលោកគីមភ្លាមៗនៅមុនកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាក់លាក់នេះត្រូវបានចរចាឡើងជំនួបកម្ពុជាលើកទី1រវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងនៅថ្ងៃអង្គារនេះបានចេញជាលទ្ធផលដែលបានប្រកាសពីការលុបចោលអាវុធនុយក្លេអ៊ែរពីឧបទ្វីបកូរ៉េទាំងមូលនិងបង្កើតសន្ធិសញ្ញាសន្តិភាពមួយដើម្បីបញ្ចប់អារិភាពដែលមានជាយូរមកហើយរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងលោកត្រាំបានហៅកិច្ចព្រមព្រៀងនេះទូលំទូលាយមួយប៉ុន្តែវានឹងអាស្រ័យទៅលើភាគីចរចាដើម្បីដោះស្រាយភាពខុសគ្នានៅពេលបន្តទៀតរវាងអ្វីដែលក្រុង Washington អាចចាត់ទុកថាជាការបញ្ចប់និងអាចផ្ទៀងផ្ទាត់បានពីការធ្វើមិនឲ្យមាននុយក្លេអ៊ែរមុននឹងតនកម្មនានាត្រូវបានដកចេញហើយសម្បទាននានាចំពោះក្រុង Pyongyang នឹងចាប់ផ្ដើមដំណើរការផ្អែកលើការវិវត្តនៃកិច្ចព្រមព្រៀងនេះមេដឹកនាំនានានៅទូទាំងទ្វីបអាស៊ីនិងកន្លែងផ្សេងទៀតបានបង្ហាញសុតិធិនិយមចំពោះអនាគតមួយបន្ទាប់ពីកិច្ចប្រជុំរវាងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបិទបញ្ចប់នៅថ្ងៃអង្គារនេះនៅក្នុងប្រទេសសិង្ហបុរីប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនដែលសំណើការទូតរបស់លោកខាងជើងបានត្រួសត្រាយផ្លូវឲ្យមានកិច្ចប្រជុំរវាងលោកត្រាំនិងលោកគីមចុងអ៊ុននេះឡើងបានបង្ហាញក្តីសង្ឃឹមនៅក្នុងការធ្វើឲ្យគ្មានអាវុធនុយក្លេអ៊ែរទាំងស្រុងនិងមានសន្តិភាពនៅលើឧបទ្វីបកូរ៉េនៅក្នុងទីក្រុងប៉េកាំងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងអ៊ីបានប្រាប់អ្នកសារព័ត៌មានថាវាគឺជាក្តីសង្ឃឹមរបស់ប្រទេសចិនដែលថាការពិភាក្សារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងនៅទីបំផុតអាចឈានទៅដល់កិច្ចព្រមព្រៀងសន្តិភាពមួយដែលបានបញ្ចប់ជាផ្លូវការនៅសង្គ្រាមកូរ៉េចំណែកឯនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe វិញបានប្រាប់អ្នកសារព័ត៌មាននៅពេលធ្វើសន្និសីទព័ត៌មានរួមគ្នាមួយជាមួយនឹងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីថាប្រទេសកូរ៉េខាងជើងនឹងមានអនាគតដ៏ត្រចះត្រចង់ប្រសិនបើប្រទេសនេះដើរនៅលើផ្លូវត្រូវនៅក្នុងសេចក្តីប្រកាសជាលាយលក្ខណ៍អក្សរមួយដែលបានចេញផ្សាយប៉ុន្មានម៉ោងក្រោយមកលោក Shinzo Abe បាននិយាយថាការសន្យារបស់រដ្ឋាភិបាលក្រុងជុងយ៉ាងនៅក្នុងការលុបចោលទាំងស្រុងនៅកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនគឺជាជំហានវិជ្ជមានដំបូងមួយនៅក្នុងដំណោះស្រាយដ៏ទូលំទូលាយមួយរីឯនៅក្នុងប្រទេសរុស្ស៊ីវិញអនុរដ្ឋមន្ត្រីការបរទេសលោកសឺគីរីយ៉ាប់កូបានបញ្ជាក់ថារដ្ឋាភិបាលក្រុងមូស្គូត្រៀមខ្លួនរួចរាល់ហើយដើម្បីជួយអនុវត្តកិច្ចព្រមព្រៀងនេះនេះបយងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន TASS របស់រុស្ស៊ីលោក Larry Kudlow ទីប្រឹក្សាសេដ្ឋកិច្ចប្រចាំសេតវិមានមានស្ថានភាពប្រសើរឡើងវិញហើយខណៈកំពុងសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យក្នុងតំបន់រដ្ឋធានី Washington ដោយសារជំងឺបេះដូងលោកប្រធានាធិបតី Donald Trump បានបង្ហោះសារនៅលើ Twitter នៅមុនជំនួបកម្ពុជារវាងលោកនិងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un ក្នុងប្រទេសសិង្ហបុរីថាលោក Larry Kudlow ដែលបានខិតខំធ្វើការងារយ៉ាងលំបាកលើបញ្ហាប្រជាកម្មនិងសេដ្ឋកិច្ចនោះបានធ្វើឲ្យលោកមានការជំងឺកាំងបេះដូងអ្នកនាំពាក្យសេតវិមានលោកស្រី Sarah Huckabee Sanders បានចេញសេចក្តីថ្លែងការណ៍ដោយបានបញ្ជាក់ថាលោក Kudlow ដែលមានវ័យ70ឆ្នាំឥឡូវនេះមានស្ថានភាពប្រសើរឡើងវិញហើយបន្ទាប់ពីមានអាការៈចុកក្នុងទ្រូងលោកកំពុងទទួលការព្យាបាលនៅក្នុងមន្ទីរពេទ្យទីហ៊ាន Walter Reed ក្នុងទីក្រុង Bethesda រដ្ឋ Maryland លោក Trump បានតែងតាំងលោក Kudlow ជានាយកក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិកាលពីខែមីនាជំនួសតំណែងលោក Gary Cohn ដែលបានលាលែងចេញពីតំណែងដោយសារការសម្រេចយកពន្ធគយលើដៃថែបនិងអាលុយមីញ៉ូមរបស់លោក Trump ថ្មីត្បិតលោកមានទស្សនៈផ្ទាល់ខ្លួនចំពោះនឹងការយកពន្ធគយនេះក៏ដោយក៏លោក Kudlow ថ្លែងថាលោកគ្រប់គ្រងរបៀបវារៈរបស់លោក Trumpលោក Kudlow បានធ្វើដំណើរជាមួយលោក Trump ចូលរួមក្នុងសន្និសីទកម្ពុជា G7 ក្នុងប្រទេសកាណាដានិងបានបង្ហាញតាមរយៈសេចក្តីរាយការណ៍របស់សារព័ត៌មាន CNN កាលពីថ្ងៃអាទិត្យថាលោកបានការពារជំហររបស់លោក Trump បន្ទាប់ពីប្រធានាធិបតីកាណាដាលោក Justin Trudeau រិះគន់លោក Trump ដោយបើកជំហរជំវិញការគំរាមកំហែងរបស់កាណាដាតែក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថ្លែងថាយើងនឹងលុបបំបាត់អាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រោយពីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយក្នុងសន្និសីទកំពូលសហភាពអាស៊ានដើម្បីសិទ្ធិមនុស្សរិះគន់ខ្លាំងចំពោះការបង្ខំឲ្យម្ចាស់ឆ្នោតទៅបោះឆ្នោតនៅខែកក្កដាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសជ្រើសរើសបុគ្គលិកបោះឆ្នោតជិត 140,000 នាក់សម្រាប់ការបោះឆ្នោតខែកក្កដាខាងមុខនេះ
ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីចំណាត់ការខាងយោធារបស់សហរដ្ឋអាមេរិកក្នុងសមុទ្រចិនខាងត្បូងត្រូវបានគេមើលឃើញថាមិនបានជួយវៀតណាមនិងហ្វីលីពីនទេហើយនឹងសេចក្តីរាយការណ៍អំពីតារាវិទូទទួលបានផែនទីលម្អិតនៃផ្កាយចំនួន 1,700 លានក្នុងកាឡាក់ស៊ីអរលោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថ្លែងថាមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un ឥឡូវនេះមានឱកាសដើម្បីធ្វើឲ្យជីវភាពរស់នៅរបស់ជនជាតិកូរ៉េខាងជើងល្អប្រសើរជាងមុនហើយនាំឲ្យមានសន្តិភាពជាប់លាប់នៅលើឧបទ្វីបកូរ៉េលោក Michael Brown នៃ VOA រាយការណ៍អំពីរឿងនេះហើយលោកពុករិស័យជូនសេចក្តីប្រាយសម្រួលលោករិស័យសូមអញ្ជើញលោកចាស់បាទសូមអរគុណមរិវ៉ាន់នៅក្នុងកិច្ចព្រមព្រៀងមួយដែលបានចុះហត្ថលេខានៅប្រទេសសិង្ហបុរីនៅថ្ងៃអង្គារនេះលោកគីមចុងអ៊ុនបានបញ្ជាក់ឡើងវិញនូវការតាំងចិត្តយ៉ាងរឹងមាំនិងមិនងាករេរបស់លោកដើម្បីលុបបំបាត់កម្មវិធីអាវុធនុយក្លេអ៊ែរទាំងស្រុងនៅលើឧបទ្វីបកូរ៉េចំណែកលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump វិញបានបដញ្ញាផ្ដល់ការធានារ៉ាប់រងខាងសន្តិសុខដល់ប្រទេសកូរ៉េខាងជើង Today is the beginning of an arduous process. Our eyes are wide open, but peace is always worth the effort, especially in this case. ថ្ងៃនេះជាថ្ងៃចាប់ផ្ដើមដំណើរការយ៉ាងលំបាកមួយផ្នែករបស់យើងបើកចំហយ៉ាងធំប៉ុន្តែសន្តិភាពតែងតែជារឿងសំស្របនិងកិច្ចប្រឹងប្រែងជាពិសេសក្នុងករណីនេះបញ្ហាលុបបំបាត់អវ័យនុយក្លេអ៊ែរនេះគួរតែបានដោះស្រាយជាច្រើនឆ្នាំមកហើយបញ្ហានេះគួរត្រូវបានដោះស្រាយជាយូរមកហើយប៉ុន្តែយើងកំពុងដោះស្រាយនៅពេលនេះលោក Trump បានថ្លែងប្រាប់អ្នករាយការណ៍ជូន VOA អ្នកស្រី Greta Van Susteren នៅល្ងាចថ្ងៃអង្គារនេះថាយើងនឹងលុបបំបាត់អាវុធនុយក្លេអ៊ែរនៅប្រទេសកូរ៉េខាងជើងលោក Trump បានប្រកាសការធ្វើសម្បទាមួយឲ្យប្រទេសកូរ៉េខាងជើងដោយនិយាយថាសហរដ្ឋអាមេរិកនឹងលុបចោលអ្វីដែលលោកបានហៅថាជាល្បែងសង្គ្រាមជាមួយកូរ៉េខាងត្បូងដែលចំណាយប្រាក់យ៉ាងច្រើនព្រមទាំងនាំឲ្យមានការបង្ករឿងហេតុយ៉ាងខ្លាំងផងនោះលោក Trump បានថ្លែងថាលោក Kim ត្រូវបានប្រាប់លោកថាកូរ៉េខាងជើងបានបំផ្លាញកន្លែងសាកល្បងអាវុធកំជ្រួចយ៉ាងធំមួយដោយទទួលស្គាល់ថាអត្ថាធិប្បាយរបស់លោក Kim ជាជំហានទៅរកផ្លូវត្រូវប្រទេសទាំងពីរបានបដិញ្ញាចិត្តធ្វើការប្រឹងប្រែងដើម្បីកសាងសន្តិភាពជាប់លាប់មួយនៅលើឧបទ្វីបកូរ៉េដើម្បីបង្កើតចំណងទាក់ទងថ្មីរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងនិងដើម្បីស្វែងរកអធិធាតរបស់ឆ្លើយសង្គ្រាមនិងបុគ្គលិកយោធាដែលបាត់ខ្លួនក្នុងសមរភូមិភាគីទាំងពីរថែមទាំងបានសន្យាថានឹងធ្វើការចរចាគ្នាជាបន្តលោក Kim បានថ្លែងតាមរយៈអ្នកបកប្រែថាការផ្លាស់ប្ដូរនឹងកើតឡើងWe had a historic meeting and decided to leave the past behind and we are about to sign a historic document. យើងបានធ្វើកិច្ចប្រជុំជាប្រវត្តិសាស្ត្រមួយហើយប្រងព្រឹត្តបំភ្លេចចោលអតីតកាលយើងនឹងចុះទៅលេខាលើឯកសារជាប្រវត្តិសាស្ត្រនេះពិភពលោកនឹងឃើញការផ្លាស់ប្ដូរដ៏ធំមួយលោក Trump និងលោក Kim បានអរគុណគ្នាទៅវិញទៅមកចំពោះកិច្ចប្រជុំកំពូលហើយលោក Trump បានថ្លែងថាលោកប្រកាសជានឹងអញ្ជើញលោក Kim ទៅបំពេញទស្សនកិច្ចនៅសេតវិមានលោក Trump ថែមទាំងបានថ្លែងអំណរគុណចំពោះមេដឹកនាំចិនជប៉ុននិងកូរ៉េខាងត្បូងចំពោះជំនួយរបស់ពួកគេក្នុងការគាំទ្រដល់កិច្ចប្រឹងប្រែងដើម្បីឲ្យមានសន្តិភាពជាប់លាប់នៅលើឧបទ្វីបកូរ៉េស្របពេលជាមួយគ្នានេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Mike Pompeo បានថ្លែងថាទនកម្មសេដ្ឋកិច្ចនឹងនៅមានជាបន្តរហូតដល់ពេលណាកូរ៉េខាងជើងលុបចោលកម្មវិធីអាវុធប្រឡាយលោករបស់ខ្លួនដោយពេញលេញនិងអាចបំពេញត្រួតពិនិត្យបានលោកបន្តថែមទៀតថាបើសិនជាកិច្ចការទូតមិនបោះជំហានទៅរកផ្លូវត្រូវទេនោះទនកម្មសេដ្ឋកិច្ចនឹងកើនឡើងនៅសល់ពេលតែប្រមាណ
ជាង1ខែទៀតប៉ុណ្ណោះការបោះឆ្នោតសភាអាណត្តិទី6នឹងចាប់ផ្ដើមនៅប្រទេសកម្ពុជាការបោះឆ្នោតសកលរបស់ប្រទេសកម្ពុជានៅលើកនេះនឹងមិនមានការចូលរួមរបស់គណៈបក្សសង្គ្រោះជាតិដែលទទួលបានការគាំទ្រជាង 40% ក្រោយការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំមុននេះនោះទេក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលតាមឃ្លាំមើលស្ថានភាពសិទ្ធិមនុស្សនិងនយោបាយនៅកម្ពុជាបានបញ្ជាក់ថាការបោះឆ្នោតដោយគ្មានគណៈបក្សប្រឆាំងធំមួយមិនមែនជាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះទេលោកហុលរៈមីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅបណ្ដុំនៃតំណាងរាស្ត្រក្នុងតំបន់អាស៊ានបានចាត់ទុកថាដំណើរឆ្ពោះទៅកាន់ការបោះឆ្នោតនាថ្ងៃទី29ខែកក្កដានៅប្រទេសកម្ពុជាជាការធ្វើឲ្យខូចខាតកាន់តែខ្លាំងថែមទៀតនៃភាពស្របច្បាប់សម្រាប់ការបោះឆ្នោតហើយថាជំរើសបុគ្គលម្នាក់ម្នាក់ចំពោះការចូលរួមឬមិនចូលរួមការបោះឆ្នោតនោះត្រូវតែទទួលបានការគោរពនេះបើយោងតាមសេចក្តីប្រកាសរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR ដែល VOA បានទទួលសេចក្តីប្រកាសរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលចេញផ្សាយនៅថ្ងៃអង្គារនេះបានបញ្ជាក់ឲ្យដឹងទៀតថាក្រុមសមាជិកសភាក៏បានអំពាវនាវសារជាថ្មីឲ្យមានការវិលវិញគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយចោលហើយនឹងការដោះលែងអ្នកទោសនយោបាយជាច្រើនអ្នកក្នុងនោះមានលោកកឹមសុខាមេដឹកនាំបកប្រឆាំងលោកឆាលសាន់ទីអេហ្គោសមាជិកសភាម៉ាឡេស៊ីនិងជាប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សត្រូវបានស្រង់ប្រសាសន៍តាមនៃដើមថារដ្ឋាភិបាលកំពុងបដិសេធចោលសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋដើម្បីបញ្ចេញនយោបាយនិងចូលរួមនៅក្នុងដំណើរការប្រជាតៃមួយដោយគ្មានការភ័យខ្លាចនៃការសងសឹកបរិយាកាសដែលមានការគំរាមកំហែងនិងគ្មានសន្តិសុខនេះបានធ្វើឲ្យការបោះឆ្នោតដែលស្ថិតនៅក្នុងមន្ទិលនេះរត់តែគ្មានភាពសេរីរួចទៅហើយចំណែកលោកថមវីឡារិនសមាជិកសភាហ្វីលីពីននិងជាសមាជិករបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សត្រូវបានស្រង់ប្រសាសន៍តាមនៃដើមថាការបោះឆ្នោតមួយដែលគ្មានគណៈបកប្រឆាំងដែលរស់រវើកនិងជាការធ្វើលំហាត់ដែលគួរឲ្យចង់សើចលោកបានថ្លែងបន្ថែមថានៅក្នុងស្ថានភាពបែបនេះការបដិសេធមិនបោះឆ្នោតត្រូវតែបានទទួលស្គាល់ថាជាសិទ្ធិស្របច្បាប់មួយនិងជាទម្រង់អះអាងសម្រាប់ជំរឿននយោបាយដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះដំណើរការបោះឆ្នោតការបោះឆ្នោតដែលគ្រោងធ្វើនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018និងមិនមានការចូលរួមរបស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានបង្កើតឡើងដោយលោកកឹមសុខានិងលោកសំរងស៊ីតែនឹងមានគណៈបក្សនយោបាយចំនួន20ផ្សេងទៀតចូលរួមក្នុងនោះមានគណៈបក្សប្រជាជនរបស់លោកហ៊ុនសែនលោកហងពុធាអ្នកនាំពាក្យរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបមានប្រសាសន៍ប្រាប់ VOA ថាក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សទៅវិញទេដែលមិនយល់ពីតតិភាពជាក់ស្ដែងរបស់កិច្ចការសង្គមនិងនយោបាយនៅកម្ពុជាលោកបានបន្តថាក្រុមនេះកំពុងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាដោយការផ្ដល់អធិប្បាយលើការសម្រេចចិត្តរបស់ពលរដ្ឋក្នុងដំណើរការបោះឆ្នោតក្នុងប្រទេសខ្លួនខ្ញុំគិតថាគាត់កំពុងតែព្យាយាមលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជាហើយណាពីព្រោះថាការទៅឬមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋណាប៉ុន្តែអ្នកដែលអភិវនីវអ្នកដែលមានចេតនាចង់ឲ្យគេទៅឬមិនទៅបោះឆ្នោតនោះគឺជាអំពើខុសច្បាប់ពីព្រោះច្បាប់អនុញ្ញាតឲ្យប្រជាពលរដ្ឋបង្ហាញសិទ្ធិរបស់ខ្លួន5ឆ្នាំម្ដងទៅបោះឆ្នោតអញ្ចឹងការលើកទឹកចិត្តណាមួយដើម្បីបង្ហាញថាការទៅឬមិនទៅបោះឆ្នោតគឺជាចំណុចល្អនេះខ្ញុំគិតថាគាត់មិនបានរួមទុកជាមួយនឹងប្រជាពលរដ្ឋកម្ពុជានោះទេបាទមន្ត្រីនាំពាក្យរូបនេះអះអាងថាកោជោបគ្មានសមត្ថភាពខាងច្បាប់សម្រាប់នាំគណៈបកប្រឆាំងដែលត្រូវបានគេរំលាយចោលនោះមកចូលឈ្មោះបោះឆ្នោតបានទេការស្នើសុំដាក់មកវិញវាមិនមែនជាសមត្ថកិច្ចរបស់កោជោបណាពីព្រោះក្រសួងមហាផ្ទៃបានលុបឈ្មោះគាត់ហើយក្នុងការចុះបញ្ជីគណៈបកហ្នឹងការបោះឆ្នោតក៏បានផុតទៅហើយដែរអញ្ចឹងមានអ្វីដែលជាការវិលត្រឡប់មកវិញនៃអតីតគណៈបកសុខជាទេបាទសម្រាប់លោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានប្រសាសន៍ថាឆន្ទៈនយោបាយរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានកំពុងធ្វើដោយការចូលរួមការបោះឆ្នោតនេះគឺជាដំណើររកដំណោះស្រាយឲ្យប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាបានដំណើរការទៅមុខទោះបីជាការបោះឆ្នោតមួយនឹងវាមិនសេរីវាមិនយុត្តិធម៌ត្រឹមត្រូវពេញលេញទាំងស្រុងណាប៉ុន្តែផ្លូវឆ្ពោះទៅរកដំណោះស្រាយវាមានតែផ្លូវបោះឆ្នោតសម្រាប់ការបន្តអង្គុងលទ្ធិជាតិតៃនៅប្រទេសកម្ពុជាជំហរគណៈបកជាតិតៃមូលដ្ឋានយើងធ្វើការស
ឈ្មោះទៅរកដំណោះស្រាយយើងមិនជាប់ជំពាក់ទៅនឹងបញ្ហាហើយមិនបង្កើតបញ្ហាបន្ថែមទេនេះគឺជាការយល់ឃើញរបស់យើងយោងតាមសេចក្តីប្រកាសរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានចេញផ្សាយនៅថ្ងៃអង្គារនេះបានបញ្ជាក់បន្តថាអស់រយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះអាជ្ញាធរកម្ពុជាបានបង្កើនការខិតខំខ្លួនដាក់សម្ពាធលើពលរដ្ឋឲ្យចេញទៅបោះឆ្នោតនៅខែកក្កដាដោយបានព្រមានជាសាធារណៈចំពោះការតបស្នងវិញដោយមានផលវិបាកមួយចំនួនចំពោះអ្នកដែលធ្វើផ្ទុយពីនេះជាពិសេសនោះចាប់តាំងពីលោកសំរងស៊ីអតីតមេដឹកនាំបកប្រឆាំងបានអំពាវនាវឲ្យអ្នកបោះឆ្នោតធ្វើពហិការការបោះឆ្នោតកាលពីដើមខែមេសាក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានថ្លែងបន្តក្នុងសេចក្តីប្រកាសខ្លួនថានៅថ្ងៃទី4មិថុនារដ្ឋាភិបាលបានប្រកាសឲ្យដឹងការបង្កើតក្រុមការងារអន្តរក្រសួងមួយដែលនឹងឃ្លាំមើលនិងពិនិត្យការផ្សព្វផ្សាយព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតដែលត្រូវបានរកឃើញថាធ្វើឲ្យខូចដល់សន្តិសុខជាតិហើយកាលពីខែមុនមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចម្នាក់បានថ្លែងជាសាធារណៈថាបុគ្គលនីមួយៗដែលមិនមានទឹកថ្នាំបោះឆ្នោតលើម្រាមដៃពួកគេនឹងអាចកំណត់ថាជាជនឧទាមនិងជនក្បត់ជាតិលោក Charles Santiago សមាជិកសភាម៉ាឡេស៊ីនិងជាប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សត្រូវបានស្រង់ប្រសាសន៍តាមន័យដើមថាសកម្មភាពទាំងឡាយរបស់រដ្ឋាភិបាលត្រូវបានធ្វើឲ្យកើតមានឡើងយ៉ាងច្បាស់ដោយការបារម្ភអំពីភាពស្របច្បាប់នៃការបោះឆ្នោតប៉ុន្តែការបង្ខំឲ្យអ្នកបោះឆ្នោតបញ្ជាក់ពីអ្វីដែលខ្លួនមិនពេញចិត្តចំពោះគោលការណ៍ប្រជាធិបតេយ្យនឹងមិនអាចធ្វើឲ្យប្រសើរឡើងនៃភាពស្របច្បាប់របស់ការបោះឆ្នោតនោះឡើយលោកកនសវាងអ្នកសម្របសម្រួលផ្នែកអង្គទេសនៃអង្គការ Confrel យល់ស្របនឹងសេចក្តីអធិប្បាយរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលថាវាជាសិទ្ធិស្របច្បាប់របស់បុគ្គលនីមួយៗដែលបដិសេធចោលការបោះឆ្នោតដែលខ្លួនមិនពេញចិត្តនោះលោកបានថ្លែងបន្ថែមថា Confrel មិនអាចផ្ដល់ការយល់ឃើញណាមួយចំពោះភាពស្របច្បាប់នៃការបោះឆ្នោតនាពេលខាងមុខបានទេខណៈដែលខ្លួនបានសម្រេចចិត្តមិនចូលរួមក្លំមើលការបោះឆ្នោតតែលោកថាការបោះឆ្នោតនាពេលខាងមុខហាក់ដូចជាមិនមានសម្លេងប្រជែងគ្នាដោយស្មើភាពនៅពេលគណៈបកប្រឆាំងដែលកើនសម្លេងជាង3លាននាក់នោះមិនបានចូលប្រកួតហើយមានតែគណៈបកកណ្ដាលអំណាចដែលមានសម្លេងប្រហាក់ប្រហែលគ្នានឹងបកប្រឆាំងបានចូលឈ្មោះជាមួយបកឯទៀតវាជាចំណុចមួយដែលមិនល្អសម្រាប់ការគ្រប់ចែងទេណេះបាទព្រោះការគ្រប់ចែងត្រូវឲ្យវាមានការកម្លាំងនេះហើយគណៈឆន្ទៈដែលថាប្រជាពលរដ្ឋមិនត្រូវបានធានាហ្នឹងគឺថាវាជាចំណុចមួយដែលយើងយល់ឃើញថាដំណាក់កាលនៃលទ្ធិជាតិតៃវាអត់ពេញលេញបាទហើយយើងអាចការសំខាន់ចំណុចនេះប៉ុន្តែយើងមិនមានតម្លៃនៅការបោះឆ្នោតពេលខាងមុខទេបាទគ្រាន់តែយើងមានតម្លៃថាការបោះឆ្នោតនេះគឺមិនមានកម្លាំងដែលអាចនឹងធ្វើការចូលរួមគ្រប់វិជ័យដោយផ្លែគ្នាយ៉ាងណាក៏ដោយក្រុមមន្ត្រីគណៈបកកណ្ដាលអំណាចអះអាងថាការបោះឆ្នោតលើកនេះបានធ្វើឡើងក្នុងបរិការសេរីព្រោះមានគណៈបកជាច្រើនចូលរួមទោះបីគ្មានគណៈបកសង្គ្រោះជាតិដែលត្រូវបានរដ្ឋាភិបាលលហ៊ុនសែនប្តឹងរំលាយចោលក៏ដោយសម្រាប់លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងប្រទេសជាង40ឆ្នាំមកនោះបានប្រកាសជាញឹកញាប់នាពេលកន្លងមកថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅជាធម្មតាតាមការគ្រោងទុកបើទោះមិនមានអ្នកសង្កេតការឬគណៈបកប្រឆាំងចូលរួមឬក៏គ្មានការទទួលស្គាល់ពីប្រទេសនៅប្រចាំលោកក៏ដោយរីឯក្រមមន្ត្រីនិងមេដឹកនាំបកសង្គ្រោះជាតិបានបន្តតាមមន្ត្រីអង្គការសហប្រជាជាតិគឺអ្នកស្រីរូណាស្មីតប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិថាការបោះឆ្នោតខាងមុខជាការបោះឆ្នោតคล้ายๆនៅគ្រាដែលគណៈបកសង្គ្រោះជាតិមិនត្រូវបានគេអនុញ្ញាតឲ្យចូលរួមក្នុងការបោះឆ្នោតអ្នកស្រីស្មីតក៏អំពាវនាវដល់រដ្ឋាភិបាលទីក្រុងភ្នំពេញទម្លាក់ចោលបំរាមដែលហាមក្រមមន្ត្រីរបស់គណៈបកប្រឆាំងចំនួន118រូបមិនឲ្យធ្វើនយោបាយផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នឹងចូលមកដល់ក្នុងរយៈពេលជាង1ខែទៀតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏បានប្រកាសជ្រើសរើសមន្ត្រីជាប់កិច្ចសន្យារយៈពេលខ្លីចំនួន7400000នាក់ដើម្បីបម្រើការងារក្នុងការរៀបចំដំណើរការបោះឆ្នោតនៅទូទាំងប្រទេសកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគយជោបនៅសប្តាហ៍នេះប្រកាសជ្រើសរើសបុគ្គលិកជាប់កិច្ចសន្យារយៈពេលខ្លី7400000នាក់ដើម្បីបម្រើការងាររៀបចំការបោះឆ្នោតថ្នាក់ជាតិនៅតាមការិយាល័យបោះឆ្នោតទូទាំងប្រទេសនាខែកក្កដាឆ្នាំ2018ខាងមុខបើតាមសេចក្តីជូនដំណឹងរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញកាលពីថ្ងៃទី8ខែមិថុនានឹងត្រូវបានផ្សព្វផ្សាយលើគេហទំព័ររបស់ខ្លួននៅថ្ងៃអង្គារនេះបញ្ជាក់ថាគយជោបប្រកាសជ្រើសរើសមន្ត្រីជាប់កិច្ចសន្យារយៈពេលខ្លីដើម្បីបម្រើការងារនៅតាមគណៈកម្មការការិយាល័យបោះឆ្នោតទូទាំងប្រទេស
មន្ត្រីកិច្ចសន្យាដាក់កោជោបោះប្រកាសជ្រើសរើសក្នុងមួយការិយាល័យមានប្រធានគណៈកម្មការការិយាល័យបោះឆ្នោតមួយរូបអនុប្រធានគណៈកម្មការការិយាល័យបោះឆ្នោតមួយរូបលេខសមាជិកទី1មួយរូបសមាជិកទី2មួយរូបនិងសមាជិកទី3មួយរូបសក្តីជន់ដំណឹងនោះត្រូវបានសរសេរក្នុងន័យដើមថាប្រជាពលរដ្ឋនិងមន្ត្រីរាជការនៅក្នុងក្រុងស្រុកខណ្ឌឃុំសង្កាត់ដែលមានបំណងដាក់ពាក្យសុំចូលបម្រើការងារតាមមុខតំណែងខាងលើសូមអញ្ជើញទៅពិនិត្យមើលសក្តីជន់ដំណឹងស្ដីពីលក្ខខណ្ឌនៃការជ្រើសរើសសមាជិកកកបការចែកពាក្យនិងការទទួលពាក្យសុំចូលបម្រើការងារដែលនឹងបិទផ្សាយចាប់ពីថ្ងៃទី22ខែមិថុនាឆ្នាំ2018នៅតាមគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតឬនឹងទីកន្លែងសាធារណៈក្នុងឃុំសង្កាត់ដែលកំណត់ដោយកកសបសក្តីជន់ដំណឹងដដែលក៏បានបន្ថែមថាកោជោបចាប់ផ្ដើមទទួលពាក្យនៅគ្រប់ទីកន្លែងដែលកំណត់ដោយគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតហៅកាត់ថាកកសបរយៈពេលត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះគឺចាប់ពីថ្ងៃទី2ខែកក្កដាដល់ថ្ងៃទី8ខែកក្កដាឆ្នាំ2018លោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រាប់ VOA នៅល្ងាចថ្ងៃអង្គារនេះថាការប្រកាសជ្រើសរើសមន្ត្រីជាប់កិច្ចសន្យារយៈពេលខ្លីនេះគឺដើម្បីបម្រើការនៅតាមការិយាល័យចំនួនជាង 20,000 នៅទូទាំងប្រទេសគណៈកម្មការខេត្តរៀបចំការបោះឆ្នោតលោកជាអ្នកទទួលខុសត្រូវហើយគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតដែលយើងទុំរើសមកគាត់មានទុនទីជាអ្នករៀបចំការជ្រើសនេះបន្តទៅទៀតណាអញ្ចឹងជាយន្តការมันមានការព្រួយបារម្ភអ្វីទេណាយន្តការគឺកោះចំបងនឹងធ្វើបាននៅការជ្រើសរើសមន្ត្រីតាមការិយាល័យបោះឆ្នោតចំនួន74,000នាក់បាទគូចោបនឹងរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះដោយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សជំទាស់ត្រូវបានប្រជាពលរដ្ឋជាង 40% បោះឆ្នោតគាំទ្រកាលពីឆ្នាំ2017ការបោះឆ្នោតនៅពេលខាងមុខត្រូវបានក្រុមប្រទេសកាន់លទ្ធិប្រជាធិបតេយ្យនិងអង្គការសង្គមស៊ីវិលមួយចំនួនយល់ថាមិនមានភាពសេរីនិងយុត្តិធម៌គណៈសហរដ្ឋអាមេរិកនិងក្រុមប្រទេសនៃសហភាពអឺរ៉ុបមួយចំនួនប្រកាសដកជំនួយលើផ្នែកបោះឆ្នោតពីកម្ពុជាយ៉ាងណាក៏ដោយកោជោបធ្លាប់ប្រកាសពីពេលកន្លងមកថាខ្លួនគ្រោងនឹងប្រើប្រាស់ថវិកាជាតិប្រមាណជា53លានដុល្លារអាមេរិកសម្រាប់ការបោះឆ្នោតនៅខែកក្កដាខាងមុខរាជការពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA នៅថ្ងៃនេះជាទីមេត្រី VOA មានវីដេអូជាច្រើនដែលទាក់ទងនឹងប្រទេសកម្ពុជានៅក្នុងគេហទំព័ររបស់យើង khmer.voanews.com លោកអ្នកអាចទស្សនាវីដេអូទាំងនេះដើម្បីជ្រាបយល់នៅព័ត៌មានថ្មីៗទាក់ទងនឹងប្រធានបទដែលមានរួមទាំងរឿងសាលាក្តីខ្មែរក្រហមសុខភាពបរិស្ថានអក្រិតកម្មសិទ្ធិមនុស្សនិងរឿងសំខាន់ដទៃទៀតសូមលោកអ្នកចុចលើពាក្យទូរទស្សន៍នៅរូបាខាងលើហើយចុចលើវីដេអូណាដែលលោកអ្នកចង់ទស្សនាសូមអរគុណអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីចំណាត់ការខាងយោធារបស់សហរដ្ឋអាមេរិកក្នុងសមុទ្រចិនខាងត្បូងត្រូវបានគេមើលឃើញថាมันបានជួយវៀតណាមនិងហ្វីលីពីនទីហើយនឹងសេចក្តីរាយការណ៍អំពីតារាវិទូទទួលបានផែនទីលម្អិតនៃផ្កាយចំនួន 1,700 លានក្នុង Galaxy តទៅទៀតនេះលោកភីសុភិតានិងអ្នកស្រីស៊ូបច្ចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកត្រាំថាសហរដ្ឋអាមេរិកនឹងបញ្ឈប់ការធ្វើសម្ពាធយោធាជាមួយនឹងកូរ៉េខាងត្បូងគ្រោះរអិលបាក់ដីបានសម្លាប់មនុស្ស12នាក់ខណៈខ្យល់ព្យុះមូសុងកំពុងវាយប្រហារជំរំជនភៀសខ្លួនរ៉ូហីងយ៉ាវៀតណាមអនុម័តច្បាប់សន្តិសុខអ៊ីនធឺណិតថ្មីក្រុមហ៊ុន Adidas និងក្រុមហ៊ុន Nike ជំរុញឲ្យមានការធានាថាកម្មករនៅរោងចក្រក្នុងតំបន់អាស៊ីទទួលបានប្រាក់ឈ្នួលសមរម្យតទៅទៀតនេះលោកភីសុភិតានិងអ្នកស្រីស៊ូបច្ចិន្តានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណមូរីវ៉ាន់
សហរដ្ឋអាមេរិកនឹងបញ្ឈប់ការធ្វើសមយុទ្ធយោធារួមគ្នាជាមួយប្រទេសកូរ៉េខាងត្បូងនៅលើឧបទ្វីបកូរ៉េនេះបតាមការបញ្ជាក់របស់ប្រធាននាយកប្រដ័យអាមេរិកលោកដូណាល់ ត្រាំនៅថ្ងៃអង្គារនេះដែលនេះគឺជាសម្បទានដ៏ធំមួយចំពោះប្រទេសកូរ៉េខាងជើងបន្ទាប់ពីលោកបានជួបប្រជុំជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនមករដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងសេអ៊ូលគឺជាសម្ព័ន្ធមិត្តផ្នែកសន្តិសុខដោយសហរដ្ឋអាមេរិកមានទាហានចំនួន 28,500 នាក់ឈរជើងនៅក្នុងប្រទេសកូរ៉េខាងត្បូងដើម្បីការពារប្រទេសកូរ៉េខាងត្បូងពីការឈ្លានពានរបស់ប្រទេសកូរ៉េខាងជើងលោកត្រាំក៏បាននិយាយផងដែរថាលោកចង់ដកទាហានដែលឈរជើងនៅក្នុងប្រទេសកូរ៉េខាងត្បូងចេញដែលនេះជាអ្វីដែលលោកបានសន្យាការពីលោកធ្វើការឃោសនាបោះឆ្នោតឆ្នាំ2016ការប្រកាសដូចនេះរបស់លោកត្រាំអាចធ្វើឲ្យអ្នកដែលមានទស្សនៈអភិរក្សនិយមនៅក្នុងប្រទេសកូរ៉េខាងត្បូងមានការព្រួយបារម្ភដោយអ្នកទាំងនោះកន្លងមកបានស្នើលោកត្រាំធ្វើយ៉ាងណាកុំឲ្យសន្តិសុខរបស់ប្រទេសកូរ៉េខាងត្បូងជួបហានិភ័យរអិលបាក់ដីបង្កឡើងដោយសារខ្យល់ព្យុះមូសុងបានសម្លាប់មនុស្ស12នាក់នៅថ្ងៃអង្គារនេះក្នុងប្រទេសបង់ក្លាដេសនៅជិតជំរំដែលមានជនជាតិរ៉ូហីងយ៉ា1លាននាក់កំពុងរស់នៅនេះបើយោងតាមការរាយការណ៍របស់មន្ត្រីប៉ូលីសទីភ្នាក់ងារផ្តល់ជំនួយបានផ្តល់សញ្ញាព្រមានពីគ្រោះមហន្តរាយដែលអាចកើតឡើងនៅប៉ុន្មានខែនេះខណៈភ្លៀងធ្លាក់ជោកជាំនៅក្នុងតំបន់ដែលមានជំរំមានជនភៀសខ្លួនរស់នៅច្រើនជាងគេលើពិភពលោកជនរងគ្រោះដែលបានស្លាប់នៅថ្ងៃអង្គារនេះភាគច្រើនបានកប់នៅក្នុងភក់ជ្រាំដែលហូរធ្លាក់ពីលើភ្នំនៅព័ទ្ធជុំវិញតំបន់នោះជនរងគ្រោះដែលបានស្លាប់11នាក់គឺមានគ្រួសារដែលមានសមាជិក4នាក់ផងដែរខណៈមនុស្សជាច្រើននៅកំពុងបាត់ខ្លួននៅឡើយនេះបើយោងតាមចៅហ្វាយស្រុកលោកម៉ាមូនូរ៉ាស៊ីតបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ប៉ូលីសបានរាយការណ៍ថាជនរងគ្រោះម្នាក់បានស្លាប់នៅក្នុងស្រុកខុកស្បាហ្សាគ្រោះរអិលបាក់ដីបានសម្លាប់មនុស្សយ៉ាងហោចណាស់13នាក់ក្នុងសប្តាហ៍នេះបន្ទាប់ពីក្មេងប្រុសរ៉ូហីងយ៉ាម្នាក់បានធ្លាក់កប់ចូលទៅក្នុងភក់ជ្រាំនៅក្នុងជំរំគូទូប៉ឡុងកាលពីថ្ងៃច័ន្ទម្សិលមិញមន្ត្រីនិងទីភ្នាក់ងារផ្តល់ជំនួយបាននិយាយថាជនជាតិរ៉ូហីងយ៉ាចំនួន200នាក់ដែលកំពុងរស់នៅលើភ្នំជុំវិញជំរំជនភៀសខ្លួននេះកំពុងប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតនិងរបួសពីខ្យល់ភ្លៀងមូសុងនេះនៅថ្ងៃអង្គារនេះសមាជិកសភាវៀតណាមបានអនុម័តច្បាប់សន្តិសុខអ៊ីនធឺណិតថ្មីមួយដែលសកម្មជនសិទ្ធិមនុស្សនានានិយាយថានឹងរារាំងដល់សេរីភាពនៃការបញ្ចេញមតិច្បាប់នេះនឹងតម្រូវឲ្យក្រុមហ៊ុនដែលផ្ដល់វេទិកាស្វែងរកព័ត៌មាននានាតាមអ៊ីនធឺណិតបានដូចជាក្រុមហ៊ុន Google និងក្រុមហ៊ុន Facebook ជាដើមលុបចោលនៅអត្ថបទណាដែលអាជ្ញាធរវៀតណាមចាត់ទុកថាមានលក្ខណៈវាយប្រហារនៅក្នុងរយៈពេល24ម៉ោងនឹងផ្ទុកទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់អ៊ីនធឺណិតនៅក្នុងប្រព័ន្ធកុំព្យូទ័រមេនៅក្នុងប្រទេសវៀតណាមនិងបើកការិយាល័យរបស់ខ្លួននៅក្នុងប្រទេសវៀតណាមលោក Claire Eger ប្រធានផ្នែកប្រតិបត្តិការសកលលោកនៃអង្គការ Amnesty International បានចេញសេចក្តីប្រកាសមួយប្រឆាំងនឹងការអនុម័តច្បាប់នេះលោក Eger បាននិយាយថាដែនអ៊ីនធឺណិតគឺជាជំរកមួយនៅក្នុងបរិយាកាសជិះជាន់ប្រិយផ្សាយរបស់ប្រទេសវៀតណាមដែលមនុស្សទូទៅអាចចូលទៅចែករំលែកទស្សនៈរបស់ខ្លួនបានដោយមិនសូវមានការភ័យខ្លាចថាមានការរារាំងពីអាជ្ញាធរលោកបានបន្ថែមថាឥឡូវនេះច្បាប់ថ្មីនេះមានន័យថាគ្មានកន្លែងសុវត្ថិភាពណាមួយដែលនៅសេសសល់នោះទេកន្លងមកសហរដ្ឋអាមេរិកនិងប្រទេសកាណាដាបានជំរុញឲ្យប្រទេសវៀតណាមពន្យារការអនុម័តច្បាប់នេះដោយលើកឡើងពីការព្រួយបារម្ភថាច្បាប់នេះអាចបង្កជាឧបសគ្គចំពោះសន្តិសុខអ៊ីនធឺណិតនិងអនាគតឆ្នៃប្រឌិតថ្មីបែបឌីជីថលរបស់ប្រទេសវៀតណាមសមាគមទំនាក់ទំនងឌីជីថលវៀតណាមបានបញ្ជាក់ថាច្បាប់នេះអាចកាត់បន្ថយផលិតផលក្នុងប្រទេសសរុប GDP ចំនួន 1.7% និងធ្វើឲ្យវិនិយោគបរទេសបាត់បង់ចំនួន 3.1%ក្រុមសង្គមស៊ីវិលបាននិយាយកាលពីថ្ងៃច័ន្ទថាក្រុមហ៊ុន Adidas និងក្រុមហ៊ុន Nike ដែលជាក្រុមហ៊ុនសំខាន់ពីរក្នុងការឧបត្ថម្ភកម្មវិធីប្រកួតកីឡាពានរង្វាន់ពិភពលោកត្រូវតែធានាថាកម្មករនៅក្នុងរោងចក្រនៅតំបន់អាស៊ីទទួលបានប្រាក់ឈ្នួលសមរម្យខណៈដែលចំណែកនៃការចំណាយឲ្យពួកគេកំពុងធ្លាក់ចុះយុទ្ធនាការសម្ពាធបំពាក់ស្អាតស្អំហៅកាត់ថា CCC បាននិយាយថាចំណាយបានទៅកម្មករដែលក្រុមហ៊ុន Adidas និងក្រុមហ៊ុន Nike ចំណាយឲ្យក្នុងការផលិតស្បែកជើងបានធ្លាក់ចុះចាប់តាំងពីដើមទសវត្សរ៍1990ដោយ CCC លើកឡើងពីការផ្លាស់ប្តូរផលិតកម្មពីប្រទេសចិនទៅកាន់ប្រទេសដែលមានតម្លៃពលកម្មថោកដូចជាប្រទេសឥណ្ឌូនេស៊ីជាដើមCCC បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាចំណែកនៃតម្លៃផលិតកម្មស្បែកជើងម៉ាក Nike និង Adidas បានទៅកម្មករគឺមានការថយចុះ
30%បើធៀបទៅនឹងចំណាយរបស់កម្មករកាលពីដើមទសវត្សរ៍1990ឧទាហរណ៍ក្នុងឆ្នាំ2017គឺមាន 2.5% សម្រាប់ស្បែកជើងម៉ាក Nike ដែលក្នុងឆ្នាំ1995គឺមាន 4%CCC បាននិយាយថាក្រុមហ៊ុនទាំងនេះបានសម្រេចចំណាយលុយទៅលើកីឡាករបាល់ទាត់ជាជាងឲ្យកម្មករដែលកាត់ដេរខោអាវនិងស្បែកជើងសម្រាប់កីឡាករទាំងនោះ CCC បាននិយាយទៀតថាក្រុមហ៊ុន Adidas និងក្រុមហ៊ុន Nike ដែលឧបត្ថម្ភក្រុមកីឡាបាល់ទាត់ចំនួន22ក្រុមក្នុងចំណោម32ក្រុមនៅក្នុងការប្រកួតកីឡាបាល់ទាត់នៅក្នុងប្រទេសរុស្ស៊ីដែលចាប់ផ្ដើមនៅសប្តាហ៍នេះបានផ្លាស់ប្ដូរផលិតកម្មរបស់ពួកគេទៅប្រទេសឥណ្ឌាសំទោសទៅប្រទេសឥណ្ឌូនេស៊ីកម្ពុជានិងវៀតណាមដែលប្រាក់ឈ្នួលមានកម្រិតទាបនិងមានការរំលោភសិទ្ធិពលកម្មកម្លាំងពលកម្មក្រុមចម្រុះនៃសហភាពពាណិជ្ជកម្មកម្មករនិងក្រុមសិទ្ធិមនុស្សបាននិយាយថាប្រាក់ខែជាមធ្យមរបស់កម្មករកាត់ដេរនៅក្នុងប្រទេសទាំង3នេះគឺមានអត្រាពី45ទៅ65%ទាបជាងអ្វីដែលគេហៅថាប្រាក់ឈ្នួលសម្រាប់រស់នៅសម្រាប់បំពេញតម្រូវការជាមូលដ្ឋានរបស់គ្រួសាររបស់ពួកគេនៅថ្ងៃអង្គារនេះសហរដ្ឋអាមេរិកបានបង្ហាញពីគម្រោងបើកការិយាល័យតំណាងរបស់ខ្លួនថ្មីមួយដែលមានទឹកប្រាក់256លានដុល្លារអាមេរិកនៅក្នុងទីក្រុងតៃប៉ែកោះតៃវ៉ាន់ដែលការិយាល័យការទូតថ្មីនេះនឹងបង្ហាញឲ្យឃើញពីទំនាក់ទំនងផ្នែកយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនជាមួយនឹងកោះតៃវ៉ាន់នៅពេលដែលមានភាពតានតឹងកើនឡើងជាមួយនឹងប្រទេសចិនរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានកាត់ផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងរដ្ឋាភិបាលក្រុងតៃប៉ែកនៅក្នុងឆ្នាំ1979ប៉ុន្តែនៅតែជាសម្ព័ន្ធមិត្តដ៏ខ្លាំងក្លាបំផុតរបស់តៃវ៉ាន់និងជាអ្នកផ្គត់ផ្គង់អាវុធតែមួយគត់ដល់តៃវ៉ាន់ប្រធានាធិបតីតៃវ៉ាន់លោកស្រីឆៃអ៊ីងវិនបាននិយាយថាអាគារទូតថ្មីរបស់សហរដ្ឋអាមេរិកនេះគឺជាការបញ្ជាក់ឡើងវិញនៃការបដិញ្ញារបស់ភាគីទាំងពីរចំពោះទំនាក់ទំនងដ៏មានសារៈសំខាន់មួយលោកស្រីបានបញ្ជាក់ថាមិត្តភាពរវាងតៃវ៉ាន់និងសហរដ្ឋអាមេរិកមានលក្ខណៈបដូរផ្ដាច់ជាងពេលណាណាទាំងអស់រឿងរ៉ាវអស្ចារ្យរបស់ទំនាក់ទំនងរវាងតៃវ៉ាន់និងសហរដ្ឋអាមេរិកនៅត្រូវការកិច្ចប្រឹងប្រែងរបស់អ្នកដែលនឹងមកធ្វើការនៅក្នុងអាគារទូតថ្មីនេះប្រទេសម៉ាឡេស៊ីនឹងបើកស្ថានទូតរបស់ខ្លួនឡើងវិញនៅក្នុងទីក្រុងភ្យុងយ៉ាងនៅក្នុងបទសម្ភាសន៍នៅអំឡុងដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីក្នុងប្រទេសជប៉ុនកាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីមហាធីមហាម៉ាតបានថ្លែងថាយើងនឹងបើកស្ថានទូតនៅក្នុងទីក្រុងភ្យុងយ៉ាងឡើងវិញប្រទេសម៉ាឡេស៊ីធ្លាប់មានចំណងទាក់ទងយ៉ាងជិតស្និទ្ធជាមួយកូរ៉េខាងជើងប៉ុន្តែបានប្រេះឆាទៅវិញបន្ទាប់ពីមានហេតុការណ៍លើលោកគីមចុងណាំនៅព្រលានយន្តហោះក្នុងទីក្រុងកូឡាឡាំពួរកាលពីខែកុម្ភៈឆ្នាំមុនសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងបានប្រកាសថាហេតុការណ៍នេះត្រូវបានរៀបចំឡើងដោយក្រុងភ្យុងយ៉ាងបណ្ដាប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍ដែលទាមទារផ្នែកនានានៃសមុទ្រចិនខាងត្បូងនឹងត្រូវការការគាំទ្រផ្នែកគោលនយោបាយការបរទេសដ៏ធំទូលាយរបស់សហរដ្ឋអាមេរិកដើម្បីឲ្យមានទំនុកចិត្តនៅក្នុងការទប់ទល់ការត្រួតត្រារបស់ចិនលោក Ralph Jennings នៃ VOA រាយការណ៍ពីទីក្រុងតៃប៉ែហើយលោកចឹងពូជីនជួនសេចក្តីប្រែសម្រួលដូចតទៅយន្តហោះទម្លាក់គ្រាប់បែក B-52 របស់សហរដ្ឋអាមេរិកបានត្រូវបញ្ជូនទៅកាន់សមុទ្រចិនខាងត្បូងកាលពីសប្តាហ៍មុនមិនបានផ្ដល់អំណាចដល់ប្រទេសតូចៗដើម្បីទប់ទល់ការទាមទារអធិបតេយ្យភាពផ្លូវនាវាចរណ៍របស់ចិនទេនេះតាមការបញ្ជាក់របស់ពួកអ្នកវិភាគបណ្ដាញព័ត៌មានអនឡាញឈ្មោះ Air Force Times បានរាយការណ៍ថាយន្តហោះទម្លាក់គ្រាប់បែក2គ្រឿងរបស់កងទ័ពសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានហោះចេញពីទីតាំងមួយកន្លែងនៅក្នុងមហាសមុទ្រឥណ្ឌាទៅកាន់ប្រជុំកោះ Spratly ក្នុងសមុទ្រចិនកណ្ដាលការហោះហើរនេះបានកើតមានឡើងក្រោយពីនាវាសហរដ្ឋអាមេរិកបានធ្វើដំណើរកាត់តាមសមុទ្រដដែលនោះចំនួន7លើកចាប់តាំងពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានកាន់អំណាចនៅឆ្នាំ2017មកលោកយុនសុនអ្នកសារជឿជាន់ខ្ពស់រងនៃកម្មវិធីតំបន់អាស៊ីខាងកើតនៅឯមជ្ឈមណ្ឌល Stimson ដែលជាអង្គការស្រាវជ្រាវមួយក្នុងរដ្ឋធានី Washington និយាយថារដ្ឋាភិបាលក្រុង Washington ចង់បង្អាក់រដ្ឋាភិបាលក្រុងប៉េកាំងមិនឲ្យមានសកម្មភាពខាងយោធានៅប្រជុំកោះ Spratly ហើយនិងកោះផ្សេងៗទៀតនៅក្នុងការប្រកួតប្រជែងក្នុងសមុទ្រចិនខាងត្បូងដែលសម្បូរធនធាននោះចិនបានហៅសមុទ្រដែលមានទំហំទាំងមូលចំនួន3កណ្ដកសញ្ញា5លានគីឡូម៉ែត្រការ៉េថាជារបស់ខ្លួនធ្វើបើមានការទៀមទាត់ដោយប្រទេសម៉ាឡេស៊ីហ្វីលីពីនកោះតៃវ៉ាន់និងប្រទេសវៀតណាមក៏ដោយពួកអ្នកសាវជឿចង់ខ្ពស់ជឿជាក់ថាចលនាខាងយោធារបស់សហរដ្ឋអាមេរិកនឹងឆាឆៅបង្អាក់ចិនដោយមានការលើកទឹកចិត្តប្រទេសផ្សេងផ្សេងទៀតដែលប្រទេសទាំងអស់នោះមានកម្លាំងប្រដាប់អាវុធតូចជាងកងទ័ពរំដោះប្រជាជនចិនវិលែងតែរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនផ្ដល់កិច្ចសហប្រតិបត្តិការខាងនាវាឬការគាំទ្រខាងផ្នែកការទូតនិងសេដ្ឋកិច្ច
លោក Gregory Polling នាយកនៃកម្មវិធីផ្ដួចផ្ដើមដំណាភៀបខាងនាវាចរតំបន់អាស៊ីដែលស្ថិតនៅក្រោមមជ្ឈមណ្ឌលស្រាវជ្រាវអាមេរិកសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិនិយាយថាយើងត្រូវតែរំពឹងយ៉ាងពិតប្រាកដថាការបង្កើនកិច្ចប្រតិបត្តិការរបស់សហរដ្ឋអាមេរិកមានន័យថាដើម្បីបង្ហាញថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនមិនទទួលស្គាល់ការរឹតបន្តឹងជាឯកតោភាគីរបស់ចិននៅលើផ្ទៃទឹកនិងផ្ទៃអាកាសជុំវិញសមុទ្រចិនខាងត្បូងលោកផុលលីងនិយាយបន្តទៀតថាក៏ប៉ុន្តែកិច្ចប្រតិបត្តិការនេះនឹងជួយប្រទេសទៀមទាសមុទ្រនោះនៅក្នុងតំបន់ហើយវាជាផ្នែកមួយនៃយុទ្ធសាស្ត្រការទៅធំឡើងរបស់សហរដ្ឋអាមេរិកដែលរហូតមកទល់ពេលនេះខ្លួនមិនបានធ្វើយោងតាមសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មានប្រាប់ឲ្យដឹងថាការហោះកាត់របស់យន្តហោះទម្លាក់គ្រាប់បែកសហរដ្ឋអាមេរិក B-52 កើតមានឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍អស់រយៈពេលជាច្រើនឆ្នាំថាចិនបានស្ថាបនាទីតាំងយោធានៅលើកោះតូច3នៅប្រជុំកោះ Spratly ហើយយ៉ាងហោចណាស់ក៏ម្ដងដែរនៅប្រជុំកោះ Paracel ក្នុងសមុទ្រនោះចិនក៏បានចុះយន្តហោះយោធាហើយបានដាក់ពង្រាយកំជួយមីស៊ីលស្ត្រីអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយការថ្ងៃពុធថាប្រទេសរបស់លោកស្រីមិនខ្លាចយន្តហោះទម្លាក់គ្រាប់បែក B-52 របស់អាមេរិកនោះទេចិនបាននិយាយយោងដល់កំណត់ត្រាប្រវត្តិសាស្ត្រដើម្បីគាំទ្រការទៀមទាសមុទ្ររបស់ខ្លួនប្រហែល 90% ដែលលាតសន្ធឹងពីទីក្រុងហុងកុងទៅកោះបូនីអូប្រទេសផ្សេងផ្សេងទៀតមិនបានឆ្លៀតប្រយោជន៍ពីចំណាត់ការរបស់សហរដ្ឋអាមេរិកដើម្បីធ្វើជាលឿនការទៀមទាដែនសមុទ្ររបស់ខ្លួនថ្មីបើពួកគេមានការទូម្នាស់ពីការបង្កើនសកម្មភាពខាងយោធារបស់ចិនចំពោះការស្ថាបនាខាងយោធារហូតដល់ការបង្កើនវត្តមានឆ្មាំការពារហើយនឹងការបង្អាក់ការនេសាទប្រចាំឆ្នាំក៏ដោយក្រសួងការបរទេសរបស់កោះតៃវ៉ាន់បានថ្លែងនៅសប្តាហ៍នេះពីការពង្រឹងទំនាក់ទំនងរបស់ខ្លួនជាមួយសហរដ្ឋអាមេរិកនៅឆ្នាំ2018នេះក៏ប៉ុន្តែមិនបាននិយាយថាការហោះហើរនៃយន្តហោះទម្លាក់គ្រាប់បែក B-52 ឬចលនានាវាសហរដ្ឋអាមេរិកក្នុងសមុទ្រនឹងទទួលបានការពេញចិត្តដែរឬទេកោះតៃវ៉ាន់កាន់កាប់ផ្នែកដ៏ធំបំផុតនៃប្រជុំកោះ Spratly ដែលហៅកោះតៃពីងលោក Andrew Lee អ្នកនាំពាក្យក្រសួងការបរទេសកោះតៃវ៉ាន់និយាយកាលពីថ្ងៃប្រហោះថាការទាមទារអធិបតេយ្យភាពរបស់រដ្ឋាភិបាលកោះតៃវ៉ាន់មិនមានការផ្លាស់ប្ដូរទេក៏ប៉ុន្តែនៅពេលឥឡូវនេះចំពោះអាមេរិកឬស្ថានភាពយោធារបស់ចិនយើងនឹងយកចិត្តទុកដាក់ដល់ខ្លាំងបំផុតចំពោះបញ្ហានេះក៏ប៉ុន្តែយើងមិនមានអធិប្បាយបន្ថែមទៀតទេលោកស្រី Maria Ella Atinza ជាសាស្ត្រាចារ្យខាងវិទ្យាសាស្ត្រនយោបាយនៅឯសាកលវិទ្យាល័យ Diliman នៃប្រទេសហ្វីលីពីនបាននិយាយថានៅហ្វីលីពីនកងកម្លាំងប្រដាប់អាវុធហើយនិងសមាជិកសភាខ្លះចង់បានការគ្រប់គ្រងខាងយោធាកាន់តែខ្លាំងឡើងពីសហរដ្ឋអាមេរិកក៏ប៉ុន្តែប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte បានជំទាស់ប្រឆាំងការពឹងផ្អែកលើសហរដ្ឋអាមេរិកដែលជាអតីតអាណានិគមរបស់ហ្វីលីពីនលោកបានទុកចោលមួយឡែកនៅបញ្ហាអធិបតេយ្យភាពដែនសមុទ្រនៅឆ្នាំ2016ដើម្បីបង្កើនចំណងទាក់ទងខាងសេដ្ឋកិច្ចជាមួយប្រទេសចិនលោកសីសាសាចាអាទិនសាបានមានប្រសាសន៍ថាThere could be a greater assertiveness on the part of some of the claimants like ប្រហែលមានការពោលអះអាងកាន់តែធំឡើងពីប្រទេសទៀមទាខ្លះដូចជាវៀតណាមចំពោះទូនីតិកាន់តែធំឡើងរបស់សហរដ្ឋអាមេរិកនិងក្រុមខ្លះទៀតនៅប្រទេសហ្វីលីពីនដើម្បីដាក់ការគៀបសង្កត់លើរដ្ឋាភិបាលយ៉ាងហោចណាស់ការពោលអះអាងខាងការទូតផងដែរចិននិងហ្វីលីពីនបានប្រឈមមុខដាក់គ្នានៅផ្ទៃសមុទ្រទល់មុខកោះ Scarborough អស់រយៈពេល4ឆ្នាំដែលលាតសន្ធឹងនៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់រដ្ឋាភិបាលក្រុងម៉ាណិលក៏ប៉ុន្តែត្រូវបានត្រួតត្រាដោយនាវារដ្ឋាភិបាលក្រុងប៉េកាំងនៅឆ្នាំ2012ពួកអ្នកវិភាគនិយាយថាទំនុកចិត្តកាន់តែខ្លាំងឡើងលើរដ្ឋាភិបាលសហរដ្ឋអាមេរិកជាអ្នកការពារទប់ទល់នឹងចិនកើតចេញពីចំណងទាក់ទងយោធាកាន់តែខ្លាំងឡើងហើយនឹងកិច្ចសហប្រតិបត្តិការខាងពាណិជ្ជកម្មក្នុងតំបន់អាស៊ីអាគ្នេយ៍លោកផុលលីងនិយាយទៀតថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនត្រូវការយុទ្ធសាស្ត្រខាងការទូតកាន់តែខ្លាំងឡើងដើម្បីធ្វើឲ្យប្រទេសចិនឯកោរួមមានវិធានការខាងសេដ្ឋកិច្ចពួកអ្នកស្រាវជ្រាវចងខ្ពស់និយាយបន្តទៀតថាកិច្ចសហប្រតិបត្តិការខាងយោធាដូចជាការវឹកហាត់ខាងនាវានិងការប្រើប្រាស់អាវុធរបស់អាមេរិកក៏នឹងជួយលើកទឹកចិត្តរដ្ឋតូចៗដែលទាមទារសមុទ្រនោះផងដែរលោកស៊ុនបាននិយាយបន្តទៀតថាក៏ប៉ុន្តែវៀតណាមក៏មានការប្រយ័ត្នប្រយែងសហរដ្ឋអាមេរិកដែរពីព្រោះតែអាមេរិកដកខ្លួនចេញពីក្រឹតព្រមព្រៀងពាណិជ្ជកម្មភាពជាដៃគូឆ្លងកាត់មហាសមុទ្រប៉ាស៊ីហ្វិកកាលពីឆ្នាំទៅវៀតណាមនឹងទទួលបានប្រយោជន៍ជាអ្នកនាំទំនិញចេញទៅកាន់សហរដ្ឋអាមេរិក
លោកសុននិយាយបន្តទៀតថាខ្ញុំគិតថាមានសំណួរអំពីភាពដែលគួរឲ្យទុកចិត្តបាននឹងជារូបភាពរបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនខ្ញុំគិតថាការយកចិត្តទុកដាក់កាន់តែខ្លាំងឡើងរបស់សហរដ្ឋអាមេរិកដល់សមុទ្រចិនខាងត្បូងនិងពង្រឹងជំហររបស់ប្រទេសទៀមទាផ្សេងផ្សេងទៀតក៏ប៉ុន្តែការនេះពឹងផ្អែកលើគោលការណ៍នយោបាយរបស់រដ្ឋាភិបាលអាមេរិកនៅពេលបច្ចុប្បន្នដែលបង្ហោះយន្តហោះទម្លាក់គ្រាប់បែកត្រូវបានគេមើលឃើញឬក៏អត់ពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA ភ្នាក់ងារអវកាសអឺរ៉ុប European Space Agency ហៅកាត់ថា ESA បានបញ្ចេញកាតាឡុកថ្មីដែលមានកត់ត្រាផ្កាយចំនួន 1,700 លាននៅក្នុង Galaxy របស់យើងហើយនឹងភពក្រៅប្រព័ន្ធព្រះអាទិត្យអាចផ្កាយនិងបាតុភូត Quasar នានាផងដែរទិន្នន័យថ្មីនេះផ្ដល់ឲ្យតារាវិទូនៅផែនទី 3D ដែលមិនធ្លាប់មានពីមុនសម្រាប់សិក្សាពីប្រភពដើមនៃចក្រវាលនិងការស្វែងរកភពដែលអាចទ្រទ្រង់ជីវិតបានលោកចចពូទិកនៃ VOA រាយការណ៍អំពីរឿងនេះហើយលោកចាប់ចត្រាជូនសេចក្តីប្រាយសរុបដូចតទៅ Galaxy របស់យើងគឺកន្លងដំរីសមានផ្កាយចំនួនប្រមាណ 100,000 លានហើយការដាក់បញ្ចូលផ្កាយទាំងនេះជាកាតាឡុកមួយគឺជាកិច្ចការដ៏លំបាកមួយដោយសារយានអវកាសសង្កេតផ្កាយ Gaia របស់ទីភ្នាក់ងារអវកាសអឺរ៉ុបឥឡូវនេះយើងដឹងពីទីតាំងពន្លឺចម្ងាយចលនាពណ៌និងសីតុណ្ហភាពរបស់ផ្កាយចំនួន 1,500 លានប្រហែល 1% នៃចំនួនផ្កាយសរុបយានអវកាស Gaia ដែលហោះក្នុងគន្លងចម្ងាយប្រហែល 1.5 គីឡូម៉ែត្រពីផែនដីបានស្រង់ទិន្នន័យពីចក្រវាឡតាំងពីចុងឆ្នាំ2013ដោយប្រើឧបករណ៍3ផ្សេងគ្នា Astrometry is measuring the positions ឧបករណ៍ Astrometry កំពុងវាស់ទីតាំងដែលអាចគណនាចម្ងាយនិងចលនានៃផ្កាយឧបករណ៍ Photometry សម្រាប់ស្រង់យកពណ៌នៃផ្កាយហើយពណ៌អាចផ្ដល់ឲ្យយើងនៅសីតុណ្ហភាពរបស់ផ្កាយយើងប្រើឧបករណ៍ spectroscopy ផ្អែកលើឥទ្ធិពល Doppler ដែលវាស់រលកពន្លឺឬសំឡេងយើងពិនិត្យលើរបៀបដែលរលកពន្លឺផ្លាស់ទីហើយយើងទទួលបានល្បឿននៃផ្កាយដែលនៅចំពីមុខកាមេរ៉ាលើយានអវកាស Gaia ដែលវិលជុំវិញខ្លួនឯងយឺតៗក្នុងកន្លងជារង្វង់រហូតដល់9ឆ្នាំនិងពិនិត្យមើលគោដៅនីមួយៗប្រហែល70ដងបន្ទះស្រូបពន្លឺព្រះអាទិត្យប្រវែង10ម៉ែត្រនៅផ្នែកម្ខាងរបស់វាបង្កើតថាមពលហើយក៏ជារបាំងការពារឧបករណ៍ផ្សេងៗពីកម្ដៅព្រះអាទិត្យនិងធានាស្ថិរភាពកម្ដៅផងដែរក្រៅពីផ្កាយយានអវកាស Gaia បានរកឃើញភពក្រៅប្រព័ន្ធព្រះអាទិត្យដែលមានទំហំប៉ុនភពប្រហោះរាប់ម៉ឺនពាសពេញ Galaxy របស់យើងហើយអាចផ្កាយរាប់ម៉ឺនក្នុងប្រព័ន្ធព្រះអាទិត្យក៏ដូចជា Galaxy និងបាតុភូតពន្លឺ Quasar ផ្សេងៗទៀតផងដែរប្រយោជន៍នៃការមើលឃើញបាតុភូតពន្លឺ Quasar មួយចំនួនគឺប្រព័ន្ធយងនៃ coordinate ផ្អែកលើ Quasar ព្រោះពួកវានៅឆ្ងាយណាស់ដូច្នេះពួកវាមិនផ្លាស់ទីនោះទេតារាវិទូជុំវិញពិភពលោកកំពុងប្រើទិន្នន័យដែលទទួលបានថ្មីៗសម្រាប់ការសិក្សាស្រាវជ្រាវរបស់ពួកគេ Essential thing of the Gaia mission is that សារៈសំខាន់នៃបេសកកម្ម Gaia គឺថារបកកំហើញថ្មីនឹងកើតមានព្រោះយើងបង្កើតកាតាឡុកនេះហើយអ្នកវិទ្យាសាស្ត្រដែលប្រើប្រាស់វានឹងផ្ដល់ឲ្យយើងវិញនៅការភ្ញាក់ផ្អើលខាងផ្នែកវិទ្យាសាស្ត្រនានាបេសកកម្ម Gaia ត្រូវបានគេគ្រោងនឹងបន្តរហូតដល់ចុងឆ្នាំ2018ប៉ុន្តែឥឡូវនេះអ្នកវិទ្យាសាស្ត្រនិយាយថាវាអាចត្រូវបានពន្យារពេលរហូតដល់4ឆ្នាំទៀតពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA តទៅនេះជាបទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2014យន្តហោះដឹកអ្នកដំណើររបស់ម៉ាឡេស៊ីមួយគ្រឿងដែលមានជើងហោះហើរលេខ MH17 បានចាក់ចេញពីទីក្រុងអេមស្ទែដាមឆ្ពោះទៅកាន់ទីក្រុងគូឡាឡាំពួរដោយមានដឹកអ្នកដំណើរ298នាក់និងបុគ្គលិកនៅលើយន្តហោះផងដែរក្រោយធ្វើការហោះហើរអស់រយៈពេល3ម៉ោងយន្តហោះនេះត្រូវបានបាញ់ទម្លាក់ពីលើអាកាសនៅភាគខាងកើតប្រទេសអ៊ុយក្រែនអ្នកដំណើរទាំង298នាក់បានស្លាប់បាត់បង់ជីវិតជនរងគ្រោះភាគច្រើនគឺជាជនជាតិហូឡង់ម៉ាឡេស៊ីនិងអូស្ត្រាលីជាលទ្ធផលផ្ទាល់មួយនៃការឈ្លានពានរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនកាលពីពាក់កណ្ដាលខែកក្កដាឆ្នាំ2014កងកម្លាំងសន្តិសុខរបស់អ៊ុយក្រែននិងកងកម្លាំងដឹកនាំដោយរុស្ស៊ីបានរីប្រយុទ្ធគ្នានៅភាគអាគ្នេយ៍នៃប្រទេសអ៊ុយក្រែនអស់រយៈពេលជាង3ខែយើងគួរកត់សម្គាល់ថាកាលពីថ្ងៃទី14ខែកក្កដាគឺត្រឹម3ថ្ងៃប៉ុណ្ណោះមុននឹងយន្តហោះ MH17 ត្រូវបានបាញ់ទម្លាក់នោះយន្តហោះចម្បាំងយោធារបស់អ៊ុយក្រែន2គ្រឿងត្រូវបានបាញ់ទម្លាក់ដោយកងកម្លាំងដឹកនាំដោយរុស្ស៊ីដោយប្រើប្រាស់មីស៊ីលប្រភេទ BUK របស់រុស្ស៊ីអង្គការអាកាសចរស៊ីវិលអន្តរជាតិព្រមមានរដ្ឋាភិបាលនីឌីកុំឲ្យធ្វើការហោះហើរលើភាគអាគ្នេយ៍ប្រទេសអ៊ុយក្រែនប៉ុន្តែការព្រមាននេះមិនរួមបញ្ចូលតំបន់ដែលយន្តហោះ MH17 បានធ្លាក់នោះទេ
កាលពីថ្ងៃទី24ខែឧសភាឆ្នាំ2018ក្រុមស៊ើបអង្កេតអន្តរជាតិទឹកនាំដោយហូឡង់បានប្រកាសថាជនហោះ MH17 របស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីត្រូវបានបាញ់ទម្លាក់ពីលើមេឃដោយក្រុមបំបែកខ្លួនគ្រប់គ្រងដោយរុស្ស៊ីដោយប្រើប្រាស់មីស៊ីល BUK តែត្រូវបានដឹកយកមកកាន់ភៀកខាងកើតអ៊ុយក្រែនពីមូលដ្ឋានយោធារុស្ស៊ីមួយនៅភៀកខាងលិចប្រទេសរុស្ស៊ីមីស៊ីល BUK ត្រូវបានបាញ់ពីដែនដីគ្រប់គ្រងដោយរុស្ស៊ីនៅភៀកខាងកើតប្រទេសអ៊ុយក្រែនដោយសារតែរុស្ស៊ីបានផ្ដល់អាវុធនេះប្រទេសហូឡង់និងអូស្ត្រាលីកំពុងចង់ឲ្យរុស្ស៊ីទទួលខុសត្រូវចំពោះសោកនាដកម្មនេះបើទោះបីជាទាំងនេះគឺជាការពិតក៏ដោយក្តីរុស្ស៊ីនៅតែបន្តបដិសេធថាខ្លួនមិនបានជាប់ពាក់ព័ន្ធនោះទេលោកស្រី Hider Nawert អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានសរសេរនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងគាំទ្រយ៉ាងពេញទំហឹងទៅលើការសម្រេចចិត្តរបស់ហូឡង់និងអូស្ត្រាលីដែលចង់ឲ្យរុស្ស៊ីទទួលខុសត្រូវចំពោះទូនីតិរបស់ខ្លួននៅក្នុងការបាញ់ទម្លាក់ជនហោះម៉ាឡេស៊ីកាលពីខែកក្កដាឆ្នាំ2014នៅភៀកខាងកើតប្រទេសអ៊ុយក្រែននិងទទួលខុសត្រូវចំពោះការស្លាប់របស់ជនស៊ីវិល298នាក់វាដល់ពេលហើយដែលរុស្ស៊ីត្រូវទទួលស្គាល់ពីទូនីតិរបស់ខ្លួននៅការបាញ់ទម្លាក់យន្តហោះ MH17 ហើយត្រូវបញ្ឈប់យុទ្ធនាការបំភ្លៃព័ត៌មានដល់សហការរបស់ខ្លួនលោកស្រី Hider Nawert ថ្លែងបន្តថាដូចនៅអ្វីដែលក្រុមស៊ើបអង្កេតរួមបានរកឃើញនិងបញ្ជាក់យ៉ាងច្បាស់ MCBUK ដែលគេបានប្រើដើម្បីបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរមួយនេះគឺជារបស់សហព័ន្ធរុស្ស៊ីហើយត្រូវបានប្រគល់ឲ្យកងពលប្រឆាំងនឹងយន្តហោះចម្បាំងទី53របស់រុស្ស៊ីនៅក្បែរទីក្រុង Kursk មីស៊ីលនោះត្រូវបាននាំចូលទៅក្នុងដែនដីអធិបតេយ្យរបស់អ៊ុយក្រែនពីរុស្ស៊ីហើយបានបាញ់ពីដែនដីដែលគ្រប់គ្រងដោយរុស្ស៊ីយើងជំរុញឲ្យរុស្ស៊ីប្រកាន់ភ្ជាប់នៅសេចក្តីសម្រេចលេខ2166របស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិហើយត្រូវឆ្លើយតបទៅនឹងសំណើស្របច្បាប់របស់អូស្ត្រាលីនិងហូឡង់លោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាអរគុណម៉ូរីវ៉ាន់ប្រទេសអ៊ីរ៉ង់បានព្រមានមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននៅថ្ងៃអង្គារនេះថាកុំឲ្យទុកចិត្តប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលហេតុថាលោកត្រាំអាចលុបចោលកិច្ចព្រមព្រៀងនុយក្លេអ៊ែរនេះក្នុងរយៈពេលតែប៉ុន្មានម៉ោងប៉ុណ្ណោះរដ្ឋាភិបាលអ៊ីរ៉ង់លើកឡើងពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្លួននៅក្នុងការផ្ដល់ដំបូន្មានដូចនេះដល់លោកគីមចុងអ៊ុនបន្ទាប់ពីរដ្ឋាភិបាលអាមេរិកបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់កាលពីមួយខែមុនមកលោកត្រាំនិងលោកគីមចុងអ៊ុនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយនៅថ្ងៃអង្គារនេះនៅក្នុងប្រទេសសិង្ហបុរីដើម្បីធ្វើឲ្យឧបទ្វីបកូរ៉េគ្មានអាវុធនុយក្លេអ៊ែរជាថ្នូរនឹងការធានាផ្នែកសន្តិសុខពីរដ្ឋាភិបាលអាមេរិកចំពោះប្រទេសកូរ៉េខាងជើងប្រទេសរុស្ស៊ីនឹងពិចារណារកវិធីសងសឹកចំពោះការដាក់ទណ្ឌកម្មថ្មីរបស់សហរដ្ឋអាមេរិកនេះតាមការបញ្ជាក់របស់អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីរ្យាបកូវដែលត្រូវបានផ្សាយដោយទីភ្នាក់ងារព័ត៌មាន RIA លោករ្យាបកូវបាននិយាយយ៉ាងដូចនេះថាជាការពិតណាស់រុស្ស៊ីនឹងពិចារណាពីវិធានការសងសឹកនៅក្នុងស្ថានភាពនេះក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទម្សិលមិញបានដាក់ទណ្ឌកម្មបន្ថែមទៀតលើបុគ្គលរុស្ស៊ី3រូបនិងក្រុមហ៊ុនរុស្ស៊ីចំនួន5ដោយបញ្ជាក់ថាបុគ្គលនិងក្រុមហ៊ុនទាំងនេះបានធ្វើការជាមួយនឹងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់រុស្ស៊ីដើម្បីស្វែងរកវិធីវិភាគលើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិករដ្ឋាភិបាលវៀតណាមបានសន្យានៅថ្ងៃអង្គារនេះថានឹងដាក់ទណ្ឌកម្មចំពោះពួកជ្រុលនិយមនានាដែលបានបង្កឲ្យមានការប៉ះទង្គិចគ្នាដល់កម្រមួយជាមួយនឹងប៉ូលីសកើតឡើងកាលពីចុងសប្តាហ៍កន្លងទៅនេះនៅពេលដែលការតវ៉ានៅទូទាំងប្រទេសអំពីបញ្ហាតំបន់សេដ្ឋកិច្ចថ្មីសម្រាប់អ្នកវិនិយោគបរទេសឈានទៅដល់ភាពចលាចលនៅខេត្តប៊ីងធន់នៅភាគកណ្តាលប្រទេសវៀតណាមការតវ៉ាដោយមនុស្សរាប់ពាន់នាក់នៅតាមទីក្រុងផ្សេងៗនៅក្នុងប្រទេសវៀតណាមគឺកើតឡើងដោយសារការភ័យខ្លាចថាសំណើច្បាប់សម្រាប់អភិវឌ្ឍតំបន់សេដ្ឋកិច្ចថ្មីដែលអាចផ្ដល់កិច្ចសន្យាសំទោសដែលអាចផ្ដល់កិច្ចព្រមព្រៀងជួលដីរហូតដល់99ឆ្នាំនោះនឹងគ្របដណ្ដប់ដោយវិនិយោគិនមកពីប្រទេសចិនដែលជាគូសត្រូវរបស់ប្រទេសវៀតណាម
មេបញ្ជាការយោធាប៉ាគីស្ថានលោកឧត្តមសេនីយ៍កាម៉ាយ៉ាវិតបាឈ្វាបានធ្វើដំណើរទៅដល់ប្រទេសអាហ្វហ្គានីស្ថាននៅថ្ងៃអង្គារនេះដើម្បីពិភាក្សាជាមួយនឹងប្រធាននាយកប្រទេសអាហ្វហ្គានីស្ថានលោកអាស្រាហ្វហ្គានីអំពីបញ្ហាទាក់ទិននឹងកិច្ចប្រឹងប្រែងបង្កើតសន្តិភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យប្រធាននាយកប្រទេសអាហ្វហ្គានីស្ថានពួកបះបោតាលីបង់នៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានរៀបត្បាតសង្កាត់មួយកន្លែងនិងគម្រាមធ្វើការលុកលុយសង្កាត់មួយផ្សេងទៀតនៅថ្ងៃអង្គារនេះបន្ទាប់ពីកិច្ចឈប់វាយប្រយុទ្ធគ្នាជាឯកតោភាគីរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានបានចូលជាធរមានមកអតីតកីឡាបាល់បោះអាមេរិកលោក Dennis Rodman នៅថ្ងៃអង្គារនេះបាននិយាយថាលោកសប្បាយរីករាយដែលជំនួបកំពូលរវាងលោកប្រធានាធិបតី Donald Trump និងលោក Kim Jong Un មេដឹកនាំកូរ៉េខាងជើងអាចកើតឡើងបានកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ.voanews.com